មកមួយមកមួយបីពួនអីចាំថយស្តេកស្តេកស្តេកអូយស្តេកអើខ្ញុំអីបងអើអាយវិញវិញវិញទីយើងបាត់ចាំវិញអីពុកគេមួយពីរស្តេកទីទីអីម៉ាក់ច្រើនម៉ាក់មុនម៉ាក់មុនតែងយចេញចេញឆ្នាំច្រើនម៉ាក់ម៉ាំងពួកហ្នឹងគឺមួយបោះឆ្កងម៉ាក់បោះកែតែតែគឺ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 មកបងតែគឺតែគឺពីតែគឺតែគឺពីតែគឺក្រោយមិនមានហៅគេមកដែរអាចមកចេះហើយតែមកចេះហើយជាប់អីអូនចាញ់វាហេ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 បោះអាឆ្វេងបោះអាស្នាមបោះអាស្នាមបោះអាឆ្វេងវាហេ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 វាគេគេបោះគេគេបោះបោះវិញគេគេបោះវាហេបោះព្រោះហេវាហេគេគួងគួងវាវាខ្លីខ្លីហ្នឹងLord, I'm low, man. I'm right up now.